មើលអាត្មាឆែកមើលមិនតិចមិនពេញស្រួលអីតាមការយល់ឃើញរបស់លោកប្អូនពលរដ្ឋយើងទាំងចាស់ទាំងក្មេងអនុវត្តជាមួយរដ្ឋបែបណាត្រូវទៅឡើយរឿងពិបាកណាស់ញោមញោមសួរហ្នឹងបើអាត្មានិយាយមិនចង់និយាយថានិយាយបញ្យលស្ដាប់គ្នាមិនបានគេថាចូលរួមជាមួយនឹងពើពុកលួយទៀតគេថាបានពេលថារត់មិនណាច់វាធំណាស់ញោមពេលថារត់មិនម៉ាត់ណាពេលថារត់មិនម៉ាត់វាមិនតូចទេអាត្មាឧបមាថាដូចក្បាលព្រួញមួយចឹងដូចព្រួញមួយចឹងទាំងផ្លែព្រួញទាំងដងព្រួញទាំងរោមព្រួញកន្ទុយព្រួញតាណាក៏ហៅថាព្រួញចំណែករដ្ឋាភិបាលមួយដូចក្បាលព្រួញអាយចំណែកយើងជាដើមមានអារុយខ្លួនទេណាខ្លះកន្ទុយខ្លះដងខ្លះខ្សែខ្លះរោមខ្លះកំឯងព្រួញឯទូរដ្ឋាភិបាលមួយដូចក្បាលព្រួញបើញោមប្រឆាំងក្បាលព្រួញអាត្មាអត់និយាយរឿងប្រឆាំងបុគ្គលទេណាដាក់មានអត់ទាន់អញ្ចឹងមិនខំនិយាយដែរថារដ្ឋាភិបាលមួយម៉ាត់គឺវាធំណាស់ដោយក្បាលព្រួញក្បាលព្រួញគឺជាផ្នែកមួយនៃព្រួញទាំងអស់គឺជារបស់នរណាទាំងអស់ហើយពួកយើងនោះគឺជាចំណែកឯមួយដូចជាកន្ទុយស្លាប់មាត់អីនឹងចង់ព្រួញអត់បើញោមធ្វើស្អីមួយដែលជាអំពើប្រឆាំងនឹងក្បាលព្រួញស្ទះដល់ក្បាលព្រួញដូច្នេះលទ្ធផលព្រួញនេះវាទៅណាឧទោបើយើងជាផ្នែកមួយនៃព្រួញតែបើយើងនាំគ្នាប្រកាច់ប្រកិនពាក់កណ្ដាលទីព្រួញនេះវាហោះទៅមុខទេអត់ទេមុខប្រកាច់របស់នេះទោះបីយើងប្រកាច់ប្រតិកម្មជាមួយនឹងរឿងដែលវាខុសក៏ដោយតែប្រកាច់ខុសទៅនោះបានឧទោកាប់ព្រៃទៅជនអក្រក់កាប់ព្រៃវត្តយើងប្រឆាំងជាមួយនឹងខុសអត់អត់ខុសទេឋានយើងក្នុងស្រុកអូយើងប្រឆាំងជាមួយឋានយើងនឹងខុសដែរអត់ខុសទេហាគីមីនាំចូលយើងប្រឆាំងខុសតែអត់ខុសទេមន្ត្រីពលលួយយើងប្រឆាំងជាមួយខុសតែអត់ខុសទេធ្វើការយកទៅលួយខ្លះមានទៅមុខយើងខ្ទាស់នឹងអាហ្នឹងខុសទេអត់ទេប៉ុន្តែទោះបីយើងប្រឆាំងជាមួយនឹងរឿងខុសក៏ដោយប្រសិនបើការប្រឆាំងរបស់យើងខុសទៅនៅណាខុសទៅនៅមិនមែនប្រឆាំងខុសទេការប្រឆាំងជាមួយរឿងមិនត្រឹមត្រូវជារឿងត្រូវប៉ុន្តែសកម្មភាពនៃការធ្វើរបស់យើងវាខុសសម្បត្តិដូចជាវាប្រកាច់ដល់ក្បាលព្រួយដល់ពេលប្រកាច់ដល់ក្បាលព្រួយព្រួយក៏ទៅមុខវាធ្លាក់ទៅអស់នេះហៅឧទោណាឧទោតែប្របាក់និយាយនេះឧទោថាយើងជាក្រុមយុវជនដែលបង្កើតបេសកកម្មការងារថាដើម្បីតែប្រឆាំងឬមិនត្រឹមត្រូវក្នុងស្រុកឯងរឿងក្មេងតំណើមរឿងឋានញៀនរឿងបាត់លុយរត់រឿងព្រៃរឿងទឹករឿងបឹងអីចឹងណាទោះថាយើងបង្កើតក្រុមដើម្បីខ្ទាស់ជាមួយរឿងអញ្ចឹងអញ្ចឹងជាមួយមន្ត្រីអក្រក់ក្រក់អញ្ចឹងតើវាមិនត្រូវឬយ៉ាងម៉េចវាក្បត់ជាតិឬយ៉ាងម៉េចថាមែននេះអំពើនឹងត្រូវมันខុសទេប៉ុន្តែប្រសិនបើយើងធ្វើខុសទៅនៅវាខ្លាយទៅជាអំពើដែលធ្វើឲ្យរដ្ឋប្រកាច់ប្រកិនហើយក្បាលប្រូនហត់ទៅមុខវិញឧទោយើងប្រឆាំងជាមួយរឿងត្រឹមត្រូវមែនបើសកម្មភាពនៃការប្រឆាំងរបស់យើងនោះវាខ្លាយទៅជាផ្នែកមួយនៃការបង្កការបះបោការបែកតធិការបែកពួកការបើកឱកាសបរទេសជ្រៀតជ្រែកការចូលជើងមានបរទេសពីក្រោយ
អង្គើរបស់យើងនឹងខ្ល้ายជាច្រកមួយដែលធ្វើឲ្យបរទេសអាចចូលជ្រែករដ្ឋាភិបាលបានអាចញុះញង់ឲ្យកើតចលនាបានអាចយកលេសបង្កសង្គ្រាមក្នុងស្រុកយើងបានដូច្នេះការប្រឆាំងរបស់យើងជាមួយរឿងមិនត្រឹមត្រូវខ្ល้ายទៅជាអង្គើរធ្វើឲ្យរដ្ឋាភិបាលដួលទៅវិញឲ្យប្រទេសកាលីទៅវិញជាប្រទេសស្ថានភាពទីរបស់យើងប្រទេសរួចឯសាគេគេជួយជ្រោមជ្រែងសើទៅគ្រប់សពញុយមើលវត្តសាមើលញុំមើលវិការរំដោះមើលញុំមើលវិការរៀបចំរដ្ឋាភិបាលមើលខ្ញុំមើលពីសេដ្ឋកិច្ចមើលខ្ញុំមើលពីខ្ញុំមើលសេដ្ឋកិច្ចអីខ្ញុំយល់ខ្ញុំមើលតែរឿងប្រជាជនកាមុនចំនួនមកកាមុនខ្ញុំមើលយល់ហ្នឹងបាទតំដឹងតែផ្ទះទ្រូងអូក៏ឡងមកហ្នឹងអាចដឹកទៅនិញចេញចូលតថ្ងៃហ្នឹងសុំអង្វរយួនទេចឹងក៏ឡងមកធ្វើស្រូវធ្វើស្រែធ្វើពោតបានចង់ដឹកលក់ទៅនៅណាទៅវវាទេបើវាមិនសុវត្ថិចិត្តដឹកចេញកើឲ្យថ្លៃប្រមាណយកប៉ុណ្ណឹងទៅដឹកអូចឹងហ៎ក៏ឡងមកតាំងពីកសាងប្រទេសមកដឹងតែចឹងអញ្ចឹងហ្នឹងហើយឋានៈដៃដូនតាយើងក៏សល់សង្គ្រាមមកចឹងនៅពេលបានប្រទេសមានរៀបចំសាថ្មីក៏រួមនៅទាំងទាំងហើយមរិតចឹងគេបិទចំហក៏បានគេបើកចំហក៏បានត្រូវពូនកករបស់យាយតាដែលខំដាំដាំហើយមិនត្រូវលក់មិនដាំឲ្យស៊ីអស់ណាដល់ពេលកន្លែងលក់នោះដូចគេកន្លែងបិទចំហថ្ងៃណាសុវត្ថិចិត្តអញបើកឯងដកដង្ហើមថ្ងៃណាមិនសុវត្ថិចិត្តទេឯងខ្ទាស់ហ្នឹងអញអញបិទមិនតិចទៅឯងរួមនៅខឹកខកខឹកខកក្រាបផងលូនផងវផងចិត្តវាផងទាំងចោលអោស្ថានភាពស្រុកចឹងឯងយោមកចំណុចមួយទូចដែលយកមកនិយាយនោះដើម្បីដឹងថានៅពេលដែលស្ថានភាពប្រទេសយើងអញ្ចឹងទោះបីយើងប្រឆាំងរឿងមិនត្រឹមត្រូវដែរប្រឆាំងនឹងរឿងមិនត្រឹមត្រូវដែរប៉ុន្តែចូលជាការប្រឆាំងមួយដែលយើងអាចគ្រប់គ្រងបានធានាថាមិនឲ្យបរទេសនឹងអាចប្រើប្រាស់ជាបានជាការប្រឆាំងមួយដែលអាចយល់ការជាការប្រឆាំងមួយដែលមិនធ្លុះធ្លាយចាស់ខ្លួនឯងជាការប្រឆាំងមួយដែលមិនអនុញ្ញាតឲ្យបរទេសមកជ្រៀតជ្រែកអញប្រឆាំងមែនអញប្រឆាំងឬមិនត្រឹមត្រូវក៏អញមិនអនុញ្ញាតឲ្យឯងមកជ្រៀតជ្រែកបានអញមិនអាចខ្លាចពីកូនចឹងសម្រាប់ឯងជ្រៀតជ្រែកបានឧទាហរណ៍ម៉ែឪខ្ញុំខ្ចីកកគេស៊ីហើយយើងវាមិនចូលចិត្តអាចចង់ម៉ែអញឃើញទៅទៅផ្ទះគេឬក្រាបលូនទូគេពេកហើយពូអត់កកស៊ីដូច្នេះបើខ្ញុំស្អប់ម៉ែឪប្រឆាំងម៉ែឪប្រឆាំងចុះប៉ុន្តែប្រឆាំងឲ្យយ៉ាងមិនអាចទទួលយកបានពលស្ថានភាពវាចង់បបាក់ដែរដល់ពេលញោមសួរថាពលរដ្ឋចាស់ស្មីគួរអនុវត្តបែបណាឥឡូវនិយាយខ្លីទៅចាស់មិនបាច់យល់ហេតុផលច្រើនទេប្រកបយកហ្មងទី1ពលរដ្ឋផងស្រីហើយកុំដេកទៅនេះបន្ថែមការយកដឹងដល់ខ្លួនឯងមិនថារឿងជាតិរឿងសាសនាប្របីនៃវប្បធម៌រឿងស្អីក៏ដោយពលរដ្ឋប្រុសស្រីត្រូវរស់នៅក្នុងចរិតសិក្សាព្រោះយើងមានឱកាសរៀនសូត្របានដូចសម័យនេះទេហើយបើយើងនៅតែលងងទេមានរឿងទៀតហើយដល់ពេលទី2ពលរដ្ឋប្រុសស្រីឲ្យកុំកំណាញ់ប្រយោជន៍ផ្ទាល់ខ្លួនពេកគួរតែបង្កើតការងារណាមួយដែលជាប្រយោជន៍សាធារណៈរៀនធ្វើប្រយោជន៍សង្គមឲ្យគ្រប់គ្នាមានប្រដាំយ៉ាងពួកយើងរស់នៅខ្ចីដង្ហើមគេដកដង្ហើមយើងរត់ទេថ្ងៃណាយើងធំយើងចង់ទៅអីក៏បានដែរថ្ងៃណាយើងមានកម្លាំងខ្លួនឯងមានទ័ពខ្លួនឯងស្បៀងខ្លួនឯងស្មើមុខស្មើមាត់ជាមួយអ្នកជិតខាងទៀតពេលនោះយើងចង់រកខុសរកត្រូវរកតែកតញ្ញូរបស់យើងមកវិញក៏បានដែរប៉ុន្តែពេលនេះមិនអាចទេព្រោះនៅក្នុងការចំចិត្តអន្សងកម្លាំងទេពួករកគួរទៅយល់នឹងថាទៅអាត្មាគួរនិយាយចោលមានណាគេទេចាប់អារម្មណ៍នេះរឿងចឹងចឹងញោមសួរយកទៅឆ្លោយទេមកតាមឆ្លោយណាបាទញោមជាចំណែកមួយនៃព្រួយ
ប្រឆាំងជាមួយនឹងតួព្រួនចូលប្រឆាំងចឹងមិនឲ្យព្រួនទៅទៅមុខទៅទៅយឺតទៅទៅដែរឲ្យតែព្រួនទៅទៅមុខទៅកើមលំក៏ប្រោនដែរប៉ុន្តែมันអាចប្រឆាំងបែបណាមួយដែលធ្វើឲ្យព្រួនបកាច់តោកធ្លាក់ប្រដាល់ទីពូថោយើងប្រឆាំងរឿងត្រឹមត្រូវថាប្រខ្លាយជារូបភាពមួយជាចលនាមួយខ្លាយជាបាក់ខ្លាយជាពួកចែកចេញទៅយោយើងត្រោកឡើងដើម្បីផ្ដួលនេះចេញអានោះចេញអានោះណាវាជាឱកាសដែលធ្វើឲ្យបរទេសក្បែរក្បែរហ្នឹងបរទេសខាងណាទេចូលមកទៀតបានមូលហេតុនៃការចូលមកទៀតដល់ពេលចូលមកដងទៀតអាសានេះណាម៉ែតាម្នាក់ពុំទុកដែរមិនដូចម៉ៃម៉ៃផងទៀតម៉ៃម៉ៃផងមានអ្នកខ្លះគេនិយាយដូចថាគេសម្លាប់យើងអស់វាបែកការពួកអង្គការសហជីវជីវិតគេប្រឹងលើកតបមកជួយយើងដល់ពេលបែកការទៅម៉ែក៏គេបិទរំដងទៅមកកុំតាំងចង់ណាបងដាច់គូតាំងពីនោះមកមកដល់ពេលឥឡូវនឹងគឺថាជាវាសនាកុសលដែលជាសល់ពលរដ្ឋមកប៉ុណ្ណឹងទៀតអត់ទៅណាហើយតើហ៊ានមានរឿងបានបរទេសណាមួយអញចូលទៅទៀតហើយទៅជួយឯងបើកើតរឿងម្ដងទៀតអូតែម្នាក់មិនសល់យកណីដែរហើយចង់ឲ្យបានប្រយ័ត្នណាស់ហ្នឹងណាប្រយ័ត្នថាធ្វើល្អធ្វើរកខុសរើត្រូវអីក៏ដោយបតៃបតបបើកសក់គ្នារកខុសរកត្រូវបោកដោយក៏ដោយមើលជាងហ្នឹងចាក់ធ្លាយគាត់ចិត្តទៅធ្វើតាមអំណាចអរំវេបំណាច់ថាអញស្អប់មន្ត្រីម្នាក់ហ្នឹងធ្លាយជាងអីក៏ធ្លាយទៅកើតអីកើតទៅអញដល់ទៅផ្ដួលវាអញ្ចឹងអូអត់បានចាក់វាចោលអត់យល់កាយយំអ្នកស្ដាប់ស្ដាប់ដឹងថាស្មាននិយាយអីអត់ណា